ក្របខ័ណ្ឌកំពូលហូឡង់មិនអនុញ្ញាតឲ្យក្លឹបមួយដាក់ logo ម្ចាស់អបឋមដែលជាក្រុមហ៊ុនផលិតតុក្កតាសេចក្លឹបបាល់ទាត់ FC Amen នៃក្របខ័ណ្ឌកំពូលហូឡង់នឹងមិនត្រូវបានអនុញ្ញាតប្រើអាវដាក់ស្លាកសញ្ញារបស់ក្រុមហ៊ុនដែលផលិតតុក្កតាសេចនោះទេ FC Amen បានបើករដូវកាលថ្មីរបស់ពួកគេដោយគ្មាន logo នៃអបឋមនៅលើអាវកាលពីថ្ងៃទី13ខែកញ្ញាកន្លងទៅខណៈដែលពួកគេនៅតែកំពុងស្វែងរកនៃអបឋមបន្ទាប់ពីយល់ព្រមលើកិច្ចព្រមព្រៀងជាមួយនឹង Easy Toy ពួកគេបានសុំការអនុញ្ញាតពី KNVB ប៉ុន្តែវាត្រូវបានបដិសេធយ៉ាងឆាប់រហ័សសេចក្តីថ្លែងការណ៍របស់សមាគមបាល់ទាត់ហូឡង់បាននិយាយថាវាមិនសមរម្យទេក្នុងការបង្ហាញការឧបត្ថម្ភពីឧស្សាហកម្មផ្លូវភេទលើឧបករណ៍យើងត្រូវពិចារណាថាបាល់ទាត់គឺមានឥទ្ធិពលទាំងក្មេងនិងទាំងចាស់ភាគីខាងក្លឹបអេម៉ែនក៏បាននិយាយថាពួកគេមានការភ្ញាក់ផ្អើលនិងទុច្ចិតចំពោះការបដិសេធតែនឹងពិនិត្យមើលឡើងវិញហ្គ្រេតបែលប្រឈមបញ្ហាមួយមុនអាចចូលលេងឲ្យក្រុមថតថនហាមហតស្ប័រហ្គ្រេតបែលអាចនឹងប្រឈមអវត្តមានរយៈពេលមួយខែពីទីលានប្រកួតនៅពេលដែលការផ្ទេពី Real Madrid ទៅកាន់ថតថនហាមហតស្ប័រត្រូវបានប្រកាសជាផ្លូវការនៅប៉ុន្មានថ្ងៃខាងមុខនេះកីឡាករសញ្ជាតិវែលរូបនេះបានធ្វើដំណើរមកដល់ទីក្រុងឡង់រយៈពេល24ម៉ោងមុនពេលដែលការព្រមព្រៀងផ្ទេក្នុងលក្ខខណ្ឌខ្ចីជើងរយៈពេល1ឆ្នាំមកកាន់ទឹកដីអតីតក្លឹបរបស់ខ្លួនត្រូវបានសម្រេចទោះបីជាយ៉ាងណាក៏ដោយបើតាមការចុះផ្សាយរបស់សារព័ត៌មានអេស្ប៉ាញម៉ាកាបានឲ្យដឹងថាកីឡាករវ័យ31ឆ្នាំរូបនេះត្រូវអវត្តមាន4សប្តាហ៍សម្រាប់ក្រុមដែលដឹកនាំដោយលោកជេសេមូរីញ៉ូដោយសារតែបញ្ហារបួសអំឡុងពេលប្រកួតសម្រាប់ក្រុមជម្រើសជាតិវ៉ែលកាលពីពេលថ្មីៗកន្លងទៅនេះដោយឡែកកីឡាករសេជីអូរីកេឡុនរបស់ក្រុមអធិរាជសក៏មានការព្រមព្រៀងផ្ទេទៅកាន់ក្រុមមុនខ្នៃមាសថតថនហាមហតស្ប័រក្នុងតម្លៃ40លានអឺរ៉ូផងដែរទៅប្រកាសទិញធីហ្គោមិនបានប៉ុន្មានផង Liverpool ព្រមព្រៀងផ្ទេចូលខ្សែប្រយុទ្ធម្នាក់ទៀតបាត់ហើយ Liverpool បានឈានដល់ការព្រមព្រៀងក្នុងការផ្ទេយកខ្សែប្រយុទ្ធ Diego Jota ពីក្លឹប Wolverhampton ក្នុងតម្លៃ45លានផោនហើយកីឡាករវ័យ23ឆ្នាំរូបនេះនឹងធ្វើដំណើរមកកាន់ជំរំហ្វឹកហាត់នៅថ្ងៃសៅរ៍នេះដើម្បីពិនិត្យសុខភាពមុនពេលសម្រេចការផ្ទេការដោះដូរនេះត្រូវបានធ្វើឡើងនៅប៉ុន្មានម៉ោងបន្ទាប់ពីក្លឹបការពារជើងឯក Premier League បានប្រកាសទិញខ្សែបម្រើ Thiago Alcantara ពីក្លឹប Bayern Munich ដែលមានតម្លៃខ្លួនបានជា25លានផោនសម្រាប់ការផ្ទេរជូតាមកកាន់ទឹកដី Anfield អាចជួយសម្រួលដល់ខ្សែការពារ Kim Chana Hoover ដើម្បីផ្ទេរទៅកាន់ Wolverhampton ក្នុងតម្លៃជាទឹកប្រាក់ប្រមាណជា10លានផោនបូករួមជាមួយនឹងថ្លៃលក្ខខណ្ឌផ្សេងៗគួររំលឹកផងដែរថាខ្សែការពារវ័យ18ឆ្នាំបានចូលរួមជាមួយនឹង Liverpool កាលពីឆ្នាំ2018បន្ទាប់ពីការចាក់ចេញពីក្លឹបអាសាក់ហើយរូបគេទើបតែបានបន្តកងត្រារយៈពេលវែងជាមួយនឹងក្រុមហងក្រហមកាលពីរដូវក្តៅឆ្នាំមុនទោះជាយ៉ាងណាក៏ដោយកីឡាករវ័យក្មេងរូបនេះបានត្រៀមខ្លួនក្នុងការផ្ទេរទៅកាន់ Wolverhampton ក្នុងលក្ខខណ្ឌទិញផ្ដាច់បន្ទាប់ពីមានការព្រមព្រៀងគ្នាជាមួយនឹងក្លឹបទាំងពីរម្ចាស់អាវលេខ11របស់ Bale នៅ Real Madrid រកឃើញម្ចាស់ថ្មីហើយខណៈដែលគូតបដូរមកពាក់អាវលេខ1វិញ La Liga បានធ្វើការកែប្រែលេខអាវនៅក្នុងក្រុម Real Madrid សម្រាប់រដូវកាល 2020-2021 ហើយនៅលើ website របស់ខ្លួនបន្ទាប់ពីការចាក់ចេញរបស់ Gareth Bale ទៅកាន់ក្លឹបអង់គ្លេស Tottenham Hotspur Marco Asensio នឹងពាក់អាវលេខ11នៅក្នុងរដូវកាលថ្មីនេះខណៈដែល Vinicius បានផ្លាស់ពីលេខ25មកលេខ20ហើយព្រមទាំងបដូរឈ្មោះនៅខាងក្រោយខ្នងពី Vinicius Jr ទៅ Vinicius Jr វិញដែលសម្រាប់ខ្សែប្រយុទ្ធបូជា Mojaral ដែលគេរំពឹងថាស្ថិតនៅក្នុងគម្រោងរបស់លោក Zinedine Zidane សម្រាប់រដូវកាលនេះទទួលបានអាវលេខ16ខណៈដែលអ្នកចាំទីដៃទី1កីឡាករ Couto បានបដូរពីលេខ13មកលេខ1វិញចំណែកឯ Alvaro Otriozola ដែលបញ្ចប់កិច្ចសន្យាខ្ចីជើងពី Bayern Munich ទទួលបានលេខ19ហើយ Martin Odegaard នឹងពាក់អាវលេខ21ជាលេខរបស់ Brahim Diaz ដែលផ្ទេរទៅចូលរួមជាមួយនឹងក្រុម AC Milanហូទីញ៉ូបាននិយាយថាក្លឹបមួយគឺជាក្លឹបនៅក្នុងក្តីស្រមៃរបស់ខ្លួនទៅដឹកនាំអតីតអ្នកចាត់ការទូទៅក្លឹបថតថនហាមហតស្ប័រលោកហូទីញ៉ូរយៈពេលចុងក្រោយនេះស្ថិតនៅក្នុងពាក្យចាំអារាមថាអាចនឹងទៅដឹកនាំក្លឹបនាមានបនបាសេឡូណាប៉ុន្តែស្ងប់ស្ងាត់ទៅវិញក្រោយលោករ៉ូណាល់កូម៉ែនបានចូលមកដឹកនាំផ្សារភ្ជាប់ទៅនឹងរឿងនេះអ្នកចាត់ការទូទៅកំពុងឈើជើងនៅទំនេរបានប្រាប់សារព័ត៌មានម៉ាកាថាពួកគេពុំបានដាក់សំណើចង់បានខ្ញុំទៅដឹកនាំបាសានោះទេដោយខ្ញុំមិនធ្លាប់បានជួបបាត់ទៅមូឡើយកន្លងមកខ្ញុំបរិភោគអាហារជាមួយនឹងនាយកជាន់ខ្ពស់នៅបាសាដោយសារយើងមានសម្ព័ន្ធភាពរាប់ឆ្នាំមកហើយតាំងពីឆ្នាំ2009ពេលខ្ញុំចុះហត្ថលេខាឲ្យអេស្ប៉ាញ៉ុលមិនថាតែ PSG Juventus ឬ Inter Milan គឺមិនមានសំណើអ្វីទាំងអស់ដោយខ្ញុំទទួលបានតែការទ
េហៅពីក្លឹប Benfica និង Monaco ទេពលខ្ញុំគ្មានអ្វីត្រូវកុហកឡើយហើយសម្រាប់ Real Madrid ខ្ញុំមិនដឹងថាអាចទៅដឹកនាំបានឬក៏អត់ទេតែជាការពិតទៅវាគឺជាក្តីស្រមៃរបស់ខ្ញុំទៅហើយគួររំលឹកផងដែរថា Portinho ចូលជើងទំនេរតាំងពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019ក្រោយដឹកនាំ Spurs បានជិត300ប្រកួតក្នុងរយៈពេល5ឆ្នាំកីឡាករទាំង5រូបដែលអាស៊ីតទៅឲ្យ Messi បានច្រើនបំផុត Lionel Messi បានប្រកបអាជីពនៅក្លឹប Barcelona អស់រយៈពេល16ឆ្នាំមកហើយដោយគិតមកទល់ពេលនេះលោកឆ្លងកាត់ការចាប់ដៃគូសហការជាមួយនឹងមិត្តរួមក្រុមកំពូលកំពូលរាប់ផ្លេច Messi ដែលលេងនៅក្នុងតំណែងខ្សែប្រយុទ្ធគឺរមែងទទួលបានការអាស៊ីបាល់ពីដៃគូនៅតំណែងខាងលើដូចគ្នាឬជនខ្លះពីកីឡាករនៅតំបន់បំរើតើអ្នកធ្លាប់ដឹងទេថាកីឡាកររូបណាដែលបានអាស៊ីឲ្យ Messi បានច្រើនបំផុតតាមរបាយការណ៍ពី Sport Kida បានបង្ហាញដូចខាងក្រោមទី5កីឡាករ Savi Hernandez បានអាស៊ីចំនួន35លើកជូន Messi ទី4 Neymar Jr អាស៊ីឲ្យ Messi បានចំនួន36លើកទី3កីឡាករ Dani Alves បានអាស៊ីឲ្យ Messi ចំនួន43លើកទី2 Andres Iniesta បានអាស៊ីឲ្យ Messi ចំនួន44លើកនិងទី1 Luis Suarez បានអាស៊ីចំនួន54លើកឲ្យ Messiបាយែនមុនិចរកបាន8គ្រាប់ក្នុងការប្រកួតបើកឆាក Bundesliga រដូវកាលថ្មីនៅក្នុងការប្រកួតបើកឆាករដូវកាលថ្មីក្របខ័ណ្ឌ Bundesliga ក្លឹបបាយែនមុនិចនៅតែបង្ហាញភាពខ្លាំងរបស់ខ្លួនដោយបានយកឈ្នះទៅលើក្រុម Schalke 04ដោយលទ្ធផលលើសលប់8ទល់នឹង0កីឡាករចំនួនថ្មីលេរ៉យសាណេដែលទៅតែផ្លាស់ពីក្លឹប Man City រកបានមួយគ្រាប់នឹងគេដែរនៅក្នុងការប្រកួតដំបូងរបស់ខ្លួនឲ្យបាយែនមុនិចក្រៅពីនេះសាណេក៏បានបោះបាល់ឲ្យជីណាព្រីបញ្ចប់ទីបានចំនួន2លើកក្នុងចំណោម3គ្រាប់របស់តារាលេខ7រូបនេះចំណែកឯកីឡាកររ៉ូបឺតលេវ៉ាន់ដេស្គីលីអនកូរីស្កាថូម៉ាស់មូឡឺនិងតារាវ័យក្មេង17ឆ្នាំចាម៉ុលមួយសៃឡារកបានម្នាក់មួយគ្រាប់ធ្វើឲ្យស្កាល់ងើបមុខមិនរួចឈរនៅបាតតារាងក្នុងការប្រកួតបើករដូវកាលJuventus ចេញទិញបានស៊ីកូ2ក្រុមរ៉ូម៉ាមកចូលរួមក្រុមហើយក្រុម Juventus កាន់តែគៀកក្នុងការទិញយកខ្សែប្រយុទ្ធស៊ីកូ2ក្រុមរ៉ូម៉ាមកចូលរួមក្រុមហើយក្នុងកុងត្រារយៈពេល2ឆ្នាំដំបូងឡើយក្រុម Juventus ចង់បាន Luis Suarez ទេមករួមក្រុមក៏ប៉ុន្តែដោយសារការចរចាមិនទៅមុខទើបពួកគេស្វែងរកខ្សែប្រយុទ្ធថ្មីស៊ីកូគឺជាខ្សែប្រយុទ្ធល្អមួយរូបសម្រាប់ពួកគេហើយក្រុមរ៉ូម៉ាក៏បានយល់ព្រមលក់ឲ្យផងដែរប្រភពនៅអ៊ីតាលីបានបញ្ជាក់ថា Juventus នឹងផ្ដល់កុងត្រា2ឆ្នាំដល់ខ្សែប្រយុទ្ធ Busnia រូបនេះកុងត្រា2ឆ្នាំនេះដែរនឹងធ្វើឲ្យកីឡាករវ័យ34ឆ្នាំទទួលបានតម្លៃពលកម្ម9លានផោនក្នុងមួយឆ្នាំហើយក្រុម Juventus ផ្ដល់ឲ្យទៅ Roma សម្រាប់តម្លៃផ្ដាច់កុងត្រា15លានផោនផងដែរកីឡាករ Real Madrid 2រូបត្រូវបានកោះហៅចូលរួមនៅក្នុងការប្រកួតជម្រើស World Cup Rodrigo ត្រូវបានកោះហៅចូលរួមនៅក្នុងជម្រើសជាតិ Brazil សម្រាប់ការប្រកួតជម្រើស World Cup Qualify ដែលនឹងធ្វើឡើងនៅខែតុលាខាងមុខនេះខ្សែប្រយុទ្ធវ័យក្មេងវ័យ19ឆ្នាំនិងមិត្តរួមក្រុមកាស៊ីមីរ៉ូគឺជាកីឡាករ Real Madrid ដែលបានកោះហៅចូលរួមជាមួយនឹងក្រុម Brazil ខណៈដែល Vinicius Junior, Eder Militao និង Marcelo មិនស្ថិតនៅក្នុងជម្រើសរបស់លោកគ្រូបង្វឹកទីទេនោះទេគួររំលឹកផងដែរថា Rodrigo បានបង្ហាញខ្លួនជាលើកដំបូងសម្រាប់ឈុតធំនៃក្រុមជម្រើសជាតិ Brazil កាលពីខែវិច្ឆិកាឆ្នាំមុនអំឡុងការប្រកួតមិត្តភាពទល់នឹងក្រុម Argentina និងក្រុមកូរ៉េខាងត្បូងប្រធានក្លឹប Inter Milan ថាមិនដែលមានគម្រោងចង់ទិញ Messi នោះទេលោក Steven Siang ដែលជាម្ចាស់ក្លឹប Inter Milan បានទទូចថាមិនដែលមានគម្រោងចោះកង់ត្រាជាមួយនឹង Lionel Messi ក្នុងរដូវក្តៅនេះទេអ្នកជំនួញមកពីចិនដីគោករូបនេះបានប្រាប់ Corriere della Sera ថាសម្បីតែការវិនិយោគដ៏ធំបែបនេះក៏មិនអាចកើតឡើងសម្រាប់យើងដែរគោលការណ៍របស់យើងគឺកំណើននិងស្ថិរភាពសេដ្ឋកិច្ចយើងនឹងឈានដល់កម្រិតកំពូលដូចនោះដែរក្រោយចប់រដូវកាល 2019-2020 Lionel Messi ត្រូវបានផ្សារភ្ជាប់ទៅនឹងការផ្ទេរចូល Inter Milan ខ្សែប្រយុទ្ធ Argentina រូបនេះបានបែកធ្លាយដំណឹងនៃការចាក់ចេញពី FC Barcelona Messi ក៏ស្ថិតនៅក្នុងចំណោមបេក្ខភាពចង់បានម្ចាស់ពានរង្វាន់ Ballon d'Or ចំនួន6សម័យកាលនេះផងដែរតែផ្ទុយទៅវិញបន្ទាប់ពីការសម្របសម្រួលនិងពិភាក្សារួចមក Messi សម្រេចចិត្តបន្តនៅទឹកដីខេមនូដដែលក្របខ័ណ្ឌកំពូលហូឡង់មិនអនុញ្ញាតឲ្យក្លឹបមួយដាក់ logo ម្ចាស់ឧបត្ថម្ភដែលជាក្រុមហ៊ុនផលិតតុក្កតាសិចក្លឹបបាល់ទាត់ FC Amiens នៃក្របខ័ណ្ឌកំពូលហូឡង់នឹងមិនត្រូវបានអនុញ្ញាតប្រើអាវដាក់ស្លាកសញ្ញារបស់ក្រុមហ៊ុនដែលផលិតតុក្កតាសិចនោះទេ FC Amiens បានបើករដូវកាលថ្មីរបស់ពួកគេដោយគ្មាន logo នៃឧបត្ថម្ភនៅលើអាវ
កាលពីថ្ងៃទី13ខែកញ្ញាកន្លងទៅខណៈដែលពួកគេនៅតែកំពុងស្វែងរកអ្នកឧបត្ថម្ភបន្ទាប់ពីយល់ព្រមលើកិច្ចព្រមព្រៀងជាមួយនឹង Easytoy ពួកគេបានសុំការអនុញ្ញាតពី KNVB ប៉ុន្តែវាត្រូវបានបដិសេធយ៉ាងឆាប់រហ័សសេចក្តីថ្លែងការណ៍របស់សមាគមបាល់ទាត់ហូឡង់បាននិយាយថាវាមិនសមរម្យទេក្នុងការបង្ហាញការឧបត្ថម្ភពីឧស្សាហកម្មផ្លូវភេទលើឧបករណ៍យើងត្រូវពិចារណាថាបាល់ទាត់គឺមានឥទ្ធិពលទាំងក្មេងនិងទាំងចាស់ភាគីខាងក្លឹបអេម៉ែនក៏បាននិយាយថាពួកគេមានការភ្ញាក់ផ្អើលនិងទុច្ចរិតចំពោះការបដិសេធតែនឹងពិនិត្យមើលឡើងវិញ